ກະណະអភិបាលស្រុកមួយនៅខេត្តសៀមរាបអះអាងថាខេត្តសៀមរាបនៅសល់ដីរដ្ឋតែជាង5000ក្បាលដីទៀតនៅក្នុងស្រុកបន្ទាយស្រីដែលត្រូវបានកំណត់អត្តសញ្ញាណស្រង់តិនណ័យនឹងក្រុងដាក់ស្នើសុំទៅរដ្ឋាភិបាលដើម្បីពិនិត្យសម្ច្រជនិងធ្វើការកាត់ជ្រៀលចេញពីគម្របព្រៃឈើឆ្នាំ2002ប្រសិនបើមានលក្ខណៈសម្បត្តិគ្រប់គ្រាន់មន្ត្រីរដ្ឋាភិបាលរូបនេះលើកឡើងបន្ទាប់ពីមានការប្រតិកម្មពីមហាជនតាមបណ្ដាញសង្គម Facebook យ៉ាងច្រើនក្រោយប្រមុខរដ្ឋាភិបាលកម្ពុជាសម្េចកាត់ជ្រៀលដីគម្របព្រៃឈើក្នុងស្រុកបន្ទាយស្រីចិត្ត200ហិកតាទៅឲ្យអុកញ៉ាលេងណវត្រាកាពីពេទថ្មីថ្មីនេះអភិបាលស្រុកបន្ទាយស្រីលោកខំភីណងបានសរសេរនៅលើទំព័រ Facebook របស់លោកកាពីម្សិលមិញថាការធ្វើអនុបយោគដីសាធារណៈរបស់រដ្ឋទៅឲ្យទៅជាដីឯកជនរបស់រដ្ឋ ហើយធ្វើប្រតិណកម្មផ្ដលជាកម្មសិទ្ធិស្របច្បាប់ជូនប្រជាពលរដ្ឋណាមួយមិនមែនជាការយកដីដែលនៅមានប្រិយជឿឬយកដីដែលស្ថិតនៅក្រោនការគ្រប់គ្រងរបស់រដ្ឋនៅលើដើម្បីកាត់ឈើជួនអ្នកស្នើសមនោះទេ លោកអាហាងថាគោលនយោបាយលើបញ្ហាដីធ្លីរបស់រដ្ឋាភិបាលតែងតែធ្វើកាត់ជ្រៀលដីរដ្ឋដែលមានប្រ َيْ ឈើនិងត្រូវបានពលរដ្ឋរស់នៅកាន់កាប់អាស្រ័យផលជាច្រើនជាយូរមកហើយដើម្បីបដិវត្តកម្មសិទ្ធិរឹងមាំជូនពួកគាត់អាចយកទៅចាត់ចែងបានពេញលិញនិងស្របច្បាប់លោកខុមភីណងបញ្ជាក់ថាដីដែលជាគោលដៅកាត់ជ្រៀលចែងពីក្រមរដ្ឋប្រ َيْ ឈើដាច់ខាតត្រូវតែជាដីដែលមានការកាន់កាប់អាស្រ័យផលជាយូរមកហើយមានឯកសារបញ្ជាក់ច្បាស់លាស់មិនមានប្រ َيْ ឈើ និងមិនមែនជាដីដែលកំពុងមានវិវាទនោះទេចំណែកដីរដ្ឋដែលត្រូវបានតន្ត្រានយកថ្មីថ្មីឬរំលោភយកមកដោយខុសច្បាប់มันអាចដាក់ស្នើសុំឲ្យកាត់ឈឿននោះឡើយកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2021ប្រមុខរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យស្ដីពីការកាត់ឈឿនដីជាង170ហិកតាចេញពីដែនកម្រោបព្រៃឈើឆ្នាំ2002ដែលស្ថិតនៅក្នុងភូមិរំជើចឃុំរំជើចនិងភូមិខ្នាឃុំខ្នាសណ្ដាយស្រុកបន្ទាយស្រីខេត្តសៀមរាប ឲ្យទៅលោកលេងនាវត្រាដែលគេស្គាល់ជាទូទៅថាជាអុកញ៉ាលេងនាវត្រាដែលត្រូវបានផ្សព្វផ្សាយកັບពីផ្ទៃថ្មីថ្មីនេះជុំវិញបញ្ហានេះសកម្មជនប្រិយជ្រើលោកហេងស្រស់បានសរសេរនៅលើកាណនី Facebook របស់លោកកັບពីផ្ទៃថ្មីថ្មីនេះថារដ្ឋចំណួយរបស់អុកញ៉ាទាំងឡាយបើជួយឲ្យมันបានផពប្រយោជន៍ដល់ខ្លួនវិញទេគឺគេមិនខ្ចីជួយចរិតខាតលោកហេងស្រស់បានលើកឡើងបែបនេះនៅក្នុងគ្រាដែលអុកញ៉ាលេងនាវត្រា បានផ្ដល់លុយដល់ប្រមុខរដ្ឋាភិបាលកម្ពុជារាប់លានដុល្លារអាមេរិកដើម្បីទិញវ៉ាក់សាំងនិងជួយបរតរងគ្រោះដោយសារតែទឹកជំនន់ជាដើមប៉ុន្តែអុកញ៉ារូបនេះក៏ត្រូវរដ្ឋាភិបាលកម្ពុជាសម្បទានដីកំព្រោប្រៃឈើដើម្បីយកទៅប្រើប្រាស់វិញដែរកាលពីពេលថ្មីៗនេះប្រធានក្រុមប្រឹក្សាអភិបាលនៃចលនានិសិទ្ធដើម្បីលទ្ធិប្រជាធិបតេយ្យលោកម៉ែនណាតបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី20ខែកញ្ញានេះថាការលើកឡើងរបស់អភិបាលស្រុកបន្ទាយស្រីលោកខឹមភីណង ហមានភៀបមិនប្រក្រតីព្រោះក្រុមសានៃកាកបកស្រ័យរបស់លោកតំណងជាមានការណែនាំពីអ្នកមានអំណាចជាជាងការយល់ខឿនរបស់លោកដោយខ្លួនលោកផ្ទាល់លោកសង្ស័យថាការកាត់ឈឿលដីឲ្យអុកញាវៃខ្មែងដែលខ្ល ਾਇ ជាអ្នកមានដោះចម្លែកនោះនេះក៏ប្រហែលជាគ្រាន់តែជាអ្នកឈោឈ្មោះឲ្យអ្នកស្រីហ៊ុនម៉ាណាប៉ុណ្ណោះព្រោះករណីស្ត្រីនាងគ្នានេះក៏ធ្លាប់កើតមានជាហូហែមកហើយដែរដោយជិការកាត់ដីកោះពេជ្រនិងកោះនរាឲ្យទៅអុកញាពុងខាវឆែដើម្បីអភិវឌ្ឍជាដាប់ ប៉ុន្តែការពុតអ្នកទទួលបានផលប្រយោជន៍ដល់ធំពីការកាត់ឈើនេះគឺអ្នកស្រីហ៊ុនម៉ាណាដែលជាកូនស្រីបង្កើតរបស់លោកហ៊ុនសែនតែប៉ុណ្ណោះដីកម្ពុជាព្រៃឈើនៅខុំខណាសំដាយនិងខុំរំជើចស្រុកបន្ទាយស្រីខេត្តសៀមរាបមានទំហំជាង1000ហិកតានិងមានចម្ងាយជាង8គីឡូម៉ែត្រពីប្រាសាទបន្ទាយស្រីក្នុងនោះ50%នៃផ្ទៃដីសរុបគឺជាកម្មសិទ្ធិរបស់ពលរដ្ឋនៅតំបន់នោះដែលពួកគេបានកាន់កាប់អស់រយៈពេលប្រមាណ20ឆ្នាំមកហើយ ក្នុងរយៈពេលចុងក្រោយនេះរដ្ឋាភិបាលបានកាត់ឆ្វ iel ដីគម្របព្រៃឈើជាបន្តបន្ទាប់ឲ្យមន្ត្រីមានអំណាចនិងអគញាជាច្រើនហិតតាដូចជាកាត់ដីគម្របព្រៃឈើនៅខេត្តប្រសិញ្ញុឲ្យការពីប្រកណ្ដាលខេត្តវិចិការឆ្នាំ2020លោកហ៊ុនសានបានចោទហត្ថលេខាលើអនុក្រឹត្យមួយកាត់ឆ្វ iel ដីដែលមានទំហំ368ហិតតាឲ្យទៅអគញាលីយុងផាត់ដើម្បីធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនចេញពីគម្របព្រៃឈើឆ្នាំ2002នៅស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺផងដែរ នៅដើមឆ្នាំ2021នេះដំណែងរបស់អង្គការសង្គមស៊ីវិលបានបង្ហាញថាកืชចាប់តាំងពីឆ្នាំ2001ដល់2018កម្ពុជាបានបាត់បង់គម្របព្រៃឈើប្រមាណជាង50ម៉ឺនហិកតាដែលស្មើទៅនឹង1កដកសញ្ញា7%ក្នុងតំបន់ការការពារធម្មជាតិគណៈសង្គមស៊ីវិលដែលធ្វើការលើការងារបរិស្ថានត្រូវបានអាញាធររដ្ឋបិទសេរីភាពយ៉ាងធ្ងន់ធ្ងរ